នាពេលថ្មីៗនេះទូទូអាប់បានរីកមិនកម្មវិធីមួយឈ្មោះថា Nest Tool តើកម្មវិធី Nest Tool នេះជាកម្មវិធីអ្វីហើយវាមានសារៈប្រយោជន៍អ្វីខ្លះបើចង់ដឹងច្បាស់សូមតាមដានទាំងអស់គ្នាក្នុងវីដេអូរបស់ខ្ញុំបាននេះបាទសូមអរគុណបាទសូមជម្រាបសួរបងប្អូនក្នុងឡានស្គុំ YouTube បងប្អូនជួបគ្នាជាថ្មីជាមួយ Channel TikTok ប្រាក់ថ្ងៃនេះជាមួយនឹងវីដេអូថ្មីទៀតហើយថ្ងៃនេះខ្ញុំនឹងធ្វើការណែនាំបងប្អូនទាក់ទងជាមួយនឹងកម្មវិធីមួយឈ្មោះថា Nest Tool ហើយកម្មវិធី Nest Tool មួយនេះត្រូវបានកំពុងនៅទូទូអាប់ដើម្បីធ្វើការ install នៅលើទូរស័ព្ទ iPhone ឬទូរស័ព្ទ iPhone របស់យើងដើម្បីធ្វើការ protect នៅ revoke app ដែលយើងបាន download ជាមួយក្នុងទូទូអាប់មកហើយយើងប្រាប់បានមួយរយៈសម្រាប់មានបញ្ហាទាក់ទងជាមួយនឹងពេលរបស់កម្មវិធីណាមួយដែលបាន download ជាមួយទូទូអាប់មកវាបានវាមាន pop up មួយប្រាប់ថា enable to verify app មានថា app ហ្នឹងគឺយើងមិនអាចប្រាប់ប្រាប់បន្តទេទោះបីជាបងប្អូនចូលក្នុង profile management device management ហើយបងប្អូន verify app ហ្នឹងមកទីក្រោយក៏វាមិនអាច verify app ហ្នឹងយើងប្រាប់ឡើងទេបានដែរដូច្នេះបងប្អូនមានជម្រើសម្យ៉ាងគឺ delete កម្មវិធីនឹងចោល delete ទូទូអាប់ចោលហើយ reinstall ឡើងទៀតទៅពេលបងប្អូនប្រាប់បានមួយរយៈទៀតចាប់នេះបញ្ហា revoke app ខ្ញុំឡើងទៀតដោយការបិទចេញទៅដែរដូច្នេះទូទូអាប់វាបានចេញនៅកម្មវិធី Nest Tool នេះដើម្បីធ្វើការ protect នៅប្រ revoke app ទាំងអស់ដែល download ជាមួយទូទូអាប់កុំឲ្យមានបញ្ហាបើលេងចេញគឺយើងអាចប្រើប្រាស់បានទៅទាំងរលូនហើយវាធ្វើការ protect រាល់ crash app ទាំងឡាយរបស់ទូទូអាប់នឹងផងដែរបាទដើម្បីធ្វើការ download Nest Tool បានបងប្អូនត្រូវតែ download ទូទូអាប់ជាមួយសិនតែពេលដែលបងប្អូន download ទូទូអាប់ចប់វានឹង recommend ឲ្យបងប្អូន download Nest Tool នឹងដោយស្វ័យប្រវត្តិតែម្ដងដូច្នេះដើម្បី download Nest Tool នឹងមកបានដូច្នេះនេះបងប្អូន Nest Tool នៅខាងនេះ Nest Tool នោះដូច្នេះដើម្បីធ្វើការ download Nest Tool នោះមកដូចខ្ញុំនិយាយខាងដើមនេះបងប្អូនត្រូវ download ទូទូអាប់មកជាមួយសិនដូច្នេះបងប្អូនអាចធ្វើតាមជំហានជំហានដែលខ្ញុំនឹងប្រាប់ក្នុងពេលបន្តិចនេះបាទបាទដូច្នេះបងប្អូន download ទូទូអាប់មកជាមួយសិនមកបងប្អូនចូលទៅក្នុង Safari មកបងប្អូនចូលក្នុងទូទូអាប់ .pip បាទតោះបងប្អូនចូលលើនេះ Preexcellent នេះសម្រាប់ iOS បើសិនជាបងប្អូនមាន Android បងប្អូនអាច download តាម Android បានគ្នាក្នុង iOS ទឹកជា free បងប្អូនចូលលើ download now install បាទពេលនេះទូទូអាប់វាបាន install បានសម្រាប់ហើយដូច្នេះបងប្អូនចូលក្នុង setting ជាមួយសិនដើម្បីធ្វើការត្រាស់ទៅលើ profile របស់ទូទៅអាប់ជាមួយសិនបងប្អូនចូល setting បងប្អូន scroll down general scroll down អស់ profile and UI management បងប្អូនចូលលើ enterprise app នេះមកនេះក្រោយនេះតោះបងប្អូនចូលលើ trust បាទពេលនេះអាចបាន verify ហើយដូច្នេះបងប្អូនបើកទូទូអាប់មកនៅពេលបើកទូទូអាប់ទូទូអាប់នឹងវានឹង recommend ឲ្យយើង install Nest Tool បាទនេះគឺ Nest Tool launch ដូច្នេះបងប្អូនគាត់នឹងធ្វើការ install តាមការណែនាំរបស់វាទៅបាទវាប្រាប់ថា Nest Tool launch protect ទូទូអាប់ from crashing safety stability never crash protect information of the app effectivelyBut feel free to play unlimited app, paid game, and tweak app all for free. ដូច្នេះបងប្អូន install Nest Tool មួយទៅបងប្អូនចុច get now. បាទ install now. មក install. បាទពេលនេះ Nest Tool បាន install សម្រេចហើយដូច្នេះមុននឹងបើកវាបងប្អូនក៏ចូលទៅ verify នៅក្នុងProfile and UI management ដូចគ្នាបងប្អូនចូលមកបងប្អូនចូលទៅក្នុងនោះទៀតមកបាទចូលលើស៊ីឈន់នេះត្រាស់ហើយ Nest Tool បាន verify ហើយដូច្នេះបងប្អូនចុចបើកវាមកដើម្បី activate បាទបងចុចបើកមកបាទដូច្នេះដើម្បីactivate មកវាប្រាប់ថា click to start protecting ដូច្នេះបងប្អូនចុចក្នុងអារវងមួយក្នុងពងមួយមកបងចុចនៅខាងណាមកណាទៅចំពងមួយនោះមកដើម្បី start activate វា
នៅពេលដែលយើងចុច start activate វាទាមទារឲ្យយើង add VPN មួយនៅក្នុងទូរស័ព្ទរបស់យើងដូច្នេះយើងគ្រាន់តែចុចលើ allow មកហើយមកយើង scan ID touch របស់យើងបាទវាកំពុងចាប់តាមបាទនេះបាទវាចេញស្ទើរថា protecting ហើយដូច្នេះមានថា this tool ត្រូវបាន activate បានសម្រេចហើយដូច្នេះបងប្អូនគឺអាច download កម្មវិធីជាមួយក្នុងទូរទស្សន៍នេះមកប្រើបានដោយមិនបារម្ភពីតើតើនឹងបញ្ហា crash ឬក៏ remove app អីម្ដងទៀតទេបាទហើយបងប្អូននៅក្នុងប្រើទូរទស្សន៍ app ក៏ចេះដឹងពីរបៀបការ download ហើយហើយបងប្អូនអាចស្វែងរកកម្មវិធីណាដែលបងប្អូនត្រូវការប្រើបានដោយសេរីបាទដូច្នេះក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងទេអរគុណសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំមួយនេះហើយសូមបងប្អូនជួយ like ហើយ subscribe នៅ channel របស់ខ្ញុំបាទផងដើម្បីទូនៅវីដេអូថ្មីថ្មីហើយនឹងពលិសស្អីអំពី iOS Android ឬក៏នៅលើ Windows ឬក៏ macOS បាទសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា